ឬក៏ចំអកលកលើយបែបអូនជាមួយនឹងអេឡានអ្នកស្រីដែលគាត់ទៅប្រទេសមកគាត់ប្រើប្រាស់ឡានខាន់កូប្រែមកពីខាងប្រទេសណាប្រទេសណាដែលក្រៅពីប្រទេសដែលគាត់ឧទាហរណ៍ដូចជាក្រៅពីប្រទេសជប៉ុនចុះគាត់តែមានពាក្យប្រាប់ខ្ញុំគាត់ថាជប៉ុនចុះទៅព្រោះហ្នឹងវាពាក់ព័ន្ធជាមួយនឹងសុជីវធម៌បងប្អូនសាកសម័យខ្លួនយើងបើសិនជាយើងទិញឡានហ្នឹងបាទក្នុងកលៈទេសៈបែបហ្នឹងហើយមានអ្នកផ្សេងមកប្រាប់យើងចឹងថាតើយើងមានអារម្មណ៍បែបម៉េចខមមិនដែលខ្ញុំអានទៅពេញចិត្តជាងគេខ្ញុំនឹងមានរង្វាន់ជូនពាក់ព័ន្ធជាមួយនឹង UV ការពារកម្ដៅថ្ងៃលើកញ្ចក់ជាប្រភេទ diffuse ceramic មួយផ្ទាំងខាងមុខបងប្អូនខ្ញុំអាណិតអ្នកមានលុយទិញឡានមែនតើជាពិសេសគឺអាណិតអ្នកមានលុយទិញឡានថ្មីគឺអីបានខ្ញុំនិយាយអញ្ចឹងមានហេតុទៅមានផលហើយមានហេតុផលទៅខ្ញុំនិយាយអូខេបងប្អូនដោយសារតែមានបងប្រុសម្នាក់គាត់ឆាតសួរនៅក្នុងเพจអាចថាជាសំណួរក៏បានអាចជាការយល់ឃើញរបស់គាត់ក៏បានគាត់និយាយមកថាបងខ្ញុំអន់ចិត្តហ่ะបងខ្ញុំមានលុយទិញឡានខ្លាញ់កោហើយគេប្រាប់ថាឡានខ្ញុំបោះចិនខ្ញុំមិនដឹងគួរធ្វើម៉េចទេបងឥឡូវបងអញជួយឲ្យយោបល់តិចមើលហើយសម្រាប់ខ្ញុំបងប្អូនអរគ្នាអធិស្ឋានរៀងសើចច្រើនតិចហើយមិនមែនសើចគាត់ទេប៉ុន្តែខ្ញុំសើចករណីហ្នឹងមែនតើជាក់ស្ដែងគាត់មានលុយទិញឡានខ្លាញ់កោហើយមិនថាឡាននោះ brand ចិនឬក៏ brand របស់កូរ៉េឬក៏ brand របស់ប្រទេសណាក៏ដោយខ្ញុំគិតថាអត់គួរទទួលបានពាក្យហ្នឹងទេព្រោះថាគុណភាពរថយន្តនោះល្អមិនល្អមិនក៏មិនបាទវានៅតែជាលុយរបស់គាត់វានៅតែជាញើសឈាមរបស់គាត់ខ្ញុំគិតថាមិនគួរទេពាក្យពេចន៍ដែលលើកឡើងនៅក្នុងន័យបន្ទោសបង្អាប់ឬក៏ជាលក្ខណៈចំអកក្នុងន័យលេងសើចបែបហ្នឹងណាខ្ញុំមកនិយាយវីដេអូពេលនេះអត់និយាយពាក់ព័ន្ធជាមួយនឹងបច្ចេកទេសតែដោយសាររឿងនេះខ្ញុំជួបច្រើនតែងតែលឺផ្ទាល់ទៅជាហើយឃើញផ្ទាល់ភ្នែកបាទអញ្ចឹងខ្ញុំចង់លើកនៅបញ្ហានេះមកនិយាយមកខ្ញុំគិតថាបងប្អូនយើងដែលគាត់តែងតែចូលចិត្តប្រអាប់ប្រអោនឬក៏ចំអកលោកលើយពាក់ព័ន្ធជាមួយនឹងឡានអ្នកផ្សេងដែលគាត់ទៅតែញមកគាត់ប្រើប្រាស់ឡានខ្លាញ់កោប្រែមកពីខាងប្រទេសណាប្រទេសណាដែលក្រៅពីប្រទេសដែលគាត់ឧទាហរណ៍ដូចជាក្រៅពីប្រទេសជប៉ុនចុះគាត់តែងតែមានពាក្យប្រអាប់ខ្ញុំគាត់ថាឈប់បានឈប់ទៅព្រោះអានឹងវាពាក់ព័ន្ធជាមួយនឹងសុជីវធម៌បងប្អូនជំនួសវិញដោយពាក្យអបអរសាទរទៅដោយសារតែគាត់មានលទ្ធភាពបាទគាត់រកបានដោយញើសឈាមខ្លួនគាត់យកលុយទៅទិញរថយន្តនឹងមកប្រើប្រាស់អញ្ចឹងឡានណាក៏ដោយទោះបីគុណភាពវាមិនក៏ដោយក៏យើងមិនគួរទៅប្រើពាក្យប្រអាប់ប្រអោនឬក៏ចំអកលោកលើយបែបហ្នឹងទៅកាន់គាត់ទេពីព្រោះថាថ្ងៃណាមួយយើងសាកសម័យខ្លួនយើងបើសិនជាយើងទិញឡានហ្នឹងបាទក្នុងកលៈទេសៈបែបហ្នឹងហើយមានអ្នកផ្សេងមកប្រអាប់យើងអញ្ចឹងថាតើយើងមានអារម្មណ៍បែបម៉េចអញ្ចឹងបងប្អូនថ្ងៃនេះខ្ញុំមានប៉ុណ្ណឹងនៅក្នុងការចូលរួមណាហើយសម្រាប់បងប្អូនដែលកំពុងទស្សនាយល់ឃើញយ៉ាងណាដែរអំពីការលើកឡើងបែបនេះឬក៏មានកំណត់អីទេដើម្បីក្នុងការបន្ថែមទៅលើករណីនេះបងប្អូនអាចធ្វើការបន្ថែមនៅកំណត់បងប្អូនបានហើយខ្ញុំអានគ្រប់ comment ទាំងអស់ comment ដែលខ្ញុំអានទៅពេញចិត្តជាងគេខ្ញុំនឹងមានរង្វាន់ជូនពាក់ព័ន្ធជាមួយនឹង UV ការពារកម្ដៅថ្ងៃលើកញ្ចក់ជាប្រភេទ diffuse ceramic មួយផ្ទាំងខាងមុខដោយសារតែឥឡូវវាជិតចូលរដូវក្តៅហើយអញ្ចឹងបងប្អូនតោះចូលរួមឆ្លើយទាំងអស់គ្នាខ្ញុំចាំមើលនិងចាំអាននៅ comment ណាដែលអានទៅត្រូវចិត្តខ្ញុំជាងគេហើយខ្ញុំនឹងតាក់ទងទៅបងប្អូន direct តែម្ដងអរគុណជំរាបលាបងប្អូនអ្នកគ្នា